ខ្ញុំសូមអរគុណដល់ព្រះជាម្ចាស់ពីព្រោះខ្ញុំពិចារណាអំពីរឿងផ្សេងផ្សេងឥឡូវធ្លាក់ចូលដល់ដំណើររឿងជំនឿខ្ញុំដឹងខ្លួនខ្ញុំជាអ្នកណាខ្ញុំដឹងខ្លួនយើងជាអ្នកណាយើងដឹងខ្លួនណាបងប្អូនជាមនុស្សមានបាបដែលជាប់កម្មចរៈដែលធ្លាក់នរកដែលគ្មានអត្តពលគ្មានលទ្ធភាពគ្មាន ដែលសៃណាដែលអាចឲ្យយើងចូលទៅឲ្យព្រះហើយទទួលជឿឲ្យខ្លាយជាកូនស្គូនព្រះគ្នានេះព្រះបានទៅអត់សោះបងប្អូនអត់សោះបងប្អូននេះពិចារណាជាមួយខ្ញុំសង្កេតជាមួយខ្ញុំទីនេះក្តីទីណាក្តីតើអ្នកណាខ្លះដែលមានសិទ្ធអាចខ្លាយទៅជាកូនព្រះពិតបាននោះ 100%ប្របាក់ជឿប្របាក់កិនប្របាក់ស្ដាប់ប្របាក់ធ្វើតាមប្របាក់ស្អីស្អីទាំងអស់ប៉ុន្តែបើរឿងខុសវិញអត់ប្របាក់ទេធម្មជាតិចេញមកអូតូម៉ាទិកយោប្រកែកណាចេញមកដោះសារលោតដោះសារលោតប៉ុន្តែរឿងដែលចូលទៅគល់ដល់ព្រះជាម្ចាស់ស្មោះត្រង់ព្រះស្រឡាញ់ព្រះចិត្តស្និទ្ធជាមួយព្រះ ប្រើព្រះថ្វាយយ៉ាញ់បូជាព្រលឹងយើងទៅព្រះប្របាក់បន្តិចគ្រូខ្ញុំផ្ទាល់ហើយតែយើងបានប្រពន្ធនេះបងប្អូនហើយខ្ញុំអស់ចាមែនតើជាពិសេសខ្ញុំដឹងថាយើងស្មោកគ្រោកបុកក៏លួយខ្មៅក៏ខ្វក់អំពើបាបធ្ងន់ប៉ុណ្ណាខ្ញុំដឹងខ្ញុំមិននិយាយចង់ ចាប់កំហុសសង្កត់បងប្អូនមើងងាយវាយប្រចាល់បងប្អូនអត់ទេខ្ញុំនិយាយជាទូទៅព្រមទាំងរូបខ្ញុំផ្ទាល់ខ្ញុំដឹងថាអំពើបាបវាស្មោកគ្រប់វាអាក្រក់វាសាហាវយងខ្នងវាសង្គ្រប់យើងដាប់ក្តោបសាហាវបណាខ្ញុំដឹងវាមិនអោយយើងរួចខ្លួនទេមិនអោយយើងចូលមកព្រះទេមិនអោយយើងប្រែចិត្តទេមិនអោយយើងខ្លាយទៅជាកូនព្រះទេបើថាមកជឿជឿតែប្រមោះទៅអោយជឿហើយថាញុំមិនញេ ហើយថាជឿជឿតែប្រមោះទៅអោយជឿហើយថាញុំមិនញេមហើយស្អីស្អីល្មមល្មមខាងសបកក្រៅវាអោយប៉ុន្តែដងត្រឹងថាដួងចិត្តដួងចិត្តណាបងប្អូនក៏អោបេះដូងដួងចិត្តជឿព្រះពិតស្រឡាញ់ព្រះពិតស្មោះត្រង់ព្រះពិតស្រឡាញ់ក្រុមជំនុំពិតស្រឡាញ់ព្រះបន្ទូលពិតស្អប់អំពើបាបស្អប់អំពើលោកីកាត់ចោលនៅលោកីសច្ចាមពិត រ៉ូម៉ានទេបងប្អូនប្របាក់ណាស់បងប្អូនប្របាក់ណាស់បាទហើយបងរ៉ូបានមួយមួយនឹងបងប្អូនយើងអរទៅពីព្រោះនោះមិនមែនជារឿងធម្មតាទេនោះមិនមែនជារឿងមនុស្សទេនោះគឺជារឿងព្រះអធិករអធិទេពជាអំណាចព្រះជាម្ចាស់មកសង្គ្រោះយើងមកដូរយើងនោះពាក្យអង់គ្លេសថា conversion ហើយ transformation ណាយើងទ្រាំតែបានជឿមួយមួយនឹងប្របាក់ហើយជឿហើយទ្រាំតែបានដូរទៅជារូបតួម្នាក់ដែលខុសពីដើមប្របាក់ណាប្របាក់អ្នកដែលជឿហើយបានប្រែចិត្តហើយបានប្រែរូបបានប្រែគំនិតបានប្រែសតិអារម្មណ៍ប្រែទម្លាប់ប្រែព្រលឹងប្រែស្អីស្អីទាំងអស់ខ្លាយជាកូនស្គូនភាពព្រះជាថ្មីនោះ យើងរៀនពីអតីតមុនយើងដឹងហើយអ្នកណាដែលនៅក្នុងទ្រង់នោះខ្លាយទៅជាថ្មីថ្មីប្រមាណអ្នកថ្មីបងប្អូនមើលទៅឃើញចាស់ទៅចាស់ទៅនោះមិនមែនដល់មិនរឿងចាស់នោះទេរឿងអាសច្ចាមិនចាស់ប៉ុន្តែខាងព្រលឹងមកគួរតែថ្មីទៅថ្មីទៅប៉ុន្តែផ្ទុយទៅវិញបងប្អូនបើយើងសង្កេតមែនទែនយើងឃើញមិនមែនថាអ្នកណាដៀមដាមឬមួយក៏បន្តុះប្រសោកអីអត់ទេ ហ្មងងាយឆើតនេះឆើតនោះអ្នកនេះអត់ទេខ្ញុំនិយាយការពិតនៅក្នុងធម្មជាតិមនុស្សកម្រណាស់ដែលយើងទទួលជឿហើយកម្រណាស់ទោះបីយើងមានកំហុសក៏ដោយខ្ញុំអត់និយាយរឿងកំហុសទេអារឿងកំហុសអ្នកណាក៏មានដែរប៉ុន្តែតើរបៀបយើងរស់នៅជីវិតសប្តាហ៍ថ្ងៃនេះទាំងខុសទាំងត្រូវតើយើងថ្វាយទៅព្រះអង្គលន់តួតើយើងប្រែចិត្តតើយើងខំប្រឹងប៉ុណ្ណាតិចណាស់បងប្អូនតិចណាស់រឿងហ្នឹងខ្ញុំអរគុណព្រះអង្គ ដែលមិនមែនបច្ចេកលើខ្លួនឯងមិនមែនទេខ្ញុំអរគុណព្រះអង្គដែលព្រះអង្គមករើសមនុស្សធន់ខ្ញុំមកមិនត្រឹមតែរើសខ្ញុំឲ្យបានមានជំនឿហើយខំគឺថាព្រះអង្គឲ្យខ្ញុំមិនខ្ញុំខំទេព្រះអង្គឲ្យខ្ញុំមានធម្មជាតិផ្សេងថ្មី
ខ្ញុំគឺថាកំប្លាញ់ញាចិត្តដល់តាមព្រះអង្គមិនមែនសាច់ឈាមខ្ញុំមិនមែនរូបខ្ញុំទេគឺអ្នកប្រគុណទេមនុស្សធនខ្ញុំអស្ចារ្យរបស់មួយគាត់ឆែជាមួយខ្ញុំឯងមុនប្រគុណអស្ចារ្យមកសង្គ្រោះមនុស្សធនខ្ញុំបើរឿងនោះពិតណាសង្គ្រោះហើយមិនត្រឹមតែសង្គ្រោះហើយជឿហើយខំប្រឹងតស៊ូក្នុងឆាកជីវិត ឆ្លងកាត់អបសៈអំពើបាបអំពើល្បួងអំពើអ្វីអ្វីទាំងអស់នៅតែខំកិលគៀមជាប់នៅនឹងអត់ឲ្យរបូតខំលូនក្រាបខំនៅបាត់ប្របត្តិទៀតទ្រង់អត់ឲ្យរបូតម្ដងទៀតសំថែមឲ្យម្ដងទៀតមិនមែនរឿងអត្តពលខ្ញុំទេគឺអត្តពលព្រះអង្គមិនត្រឹមតែប៉ុណ្្នឹងទេបងប្អូនតែមិនត្រឹមតែបានជឿហើយបានប្រែចិត្តហើយខំដើរតាមព្រះអង្គចង់អស់វិចិត្រ គឺព្រះអង្គដាក់ចាក់ប្រេងតែងតាំងឲ្យទៀនខ្ញុំបងដាក់ទៀនមកខ្ញុំជាទៀនទេនេះប្រគុណជាទៀនឲ្យខ្ញុំឬចម្រៀងថាប្រគុណជាទៀនឲ្យខ្ញុំមកធ្វើជាអ្នកបម្រើព្រះអង្គប្រមាណអ្នកបងប្អូនដែលជឿហើយមានសិទ្ធិបម្រើព្រះនោះខ្ញុំអរគុណព្រះអង្គដល់បងប្អូនទាំងអស់គ្នាដែលជឿព្រះអង្គដូចខ្ញុំដែរហើយខ្ញុំអរគុណព្រះអង្គដែលបងប្អូនយើងមួយក្រុមតូច I'm talking about you now in Cambodia, that you are not only a child of God, but also you are a servant of God. You serve God. ព្រះជាមិត្តជាភក្ត្រជាបងប្អូនក្នុងព្រះអង្គជាមួយយើងហើយបងប្អូនយើងទាំងអស់គ្នាដែលបម្រើព្រះមិនមែនជាគ្រាន់ថាបម្រើក្នុងពាហិបម្រើនៅក្រៅពាហិបក៏ហៅបម្រើព្រះដែរឲ្យយល់ពីរឿងហ្នឹងអ្នកខ្លះមិនមែនជាគ្រូកង្វៀលអ្នកបម្រើព្រះប៉ុន្តែបម្រើព្រះខាងក្រៅខ្លាំងជាងផាសឺទៅទៀតនោះឯងខ្ញុំអរគុណព្រះអង្គចំពោះខ្ញុំផ្ទាល់បងប្អូនមិនត្រឹមតែព្រះអង្គរើសខ្ញុំឲ្យមានជីវិតឲ្យមានជំនឿហើយព្រះ
ខ្ញុំសូមជម្រាបថាខ្ញុំមានបាបណាស់ឲ្យបានត្រឹមមកជឿព្រះសទូលសង្គ្រោះនឹងមហាពាក្យខ្មែរសាមញ្ញសំឡាងហើយប៉ុន្តែនេះបងបានឲ្យកិត្តិយសសម្បើមណាស់ដែលយើងមកបំរើព្រះមកឈរនៅទីអាសនានេះ មិនត្រឹមតែប្រកាសអីធម្មតានោះសំឡាងហើយដែលយើងមានមុខមាត់មកដឹកនាំក្រុមជំនុំនោះចាស់ទុំនោះសំឡាងហើយពោហើយមិនមែនទូចតែទេបងប្អូនឲ្យជ្រាបពីកិត្តិយសហ្នឹងហើយទម្រាំតែយើងនៅឈរនៅទីនេះមានសិទ្ធិពីព្រះអង្គចាក់ប្រេងតែងតាំងអភិសេកព្រះជាម្ចាស់ឲ្យមកប្រកាសជាឱឡារិកអធិបាយព្រីចប្រមន្ទូល มันแม่นธรรมดาเด้บ่าวๆมันแม่นธรรมดาเด้ខ្ញុំអស់ចាស់ណាស់រឿងហ្នឹងហើយមិនត្រឹមតែអធិប្បាយព្រះបន្ទូលគាត់តែនិយាយអានប្រកាសទេគឺតានេះມັນអស់ចាស់មែនទេគឺមានសិទ្ធិលើសពីហ្នឹងទៅទៀតគឺឲ្យសិទ្ធិអ្នកបម្រើ preacher minister pastor ហ្នឹងគឺមានសិទ្ធិនឹងបកប្រែព្រះបន្ទូល កាត់ស្រាយព្រះបន្ទូលបង្ហាញអំពីទឹកចិត្តដួងព្រលឹងចិត្តគំនិតរបស់ព្រះនៅក្នុងកណ្ដប់ព្រះបន្ទូលនឹងកន្លែងអស់ចាស់បើត្រឹមតែអានព្រះបន្ទូលនឹងវាអស់ចាស់រួចទៅហើយប៉ុន្តែនេះលើពីនេះទៀតនឹងមានសិទ្ធិនឹងបកស្រាយព្រះបន្ទូលសូម្បីតែមនុស្សទាំងមនុស្សបងប្អូនគឺយើងគ្មានសិទ្ធិទៅបកស្រាយពាក្យណាណាទេណាអ្នកណាគេនិយាយទុកគេនិយាយទៅគេបញ្យល់ទៅ គេមនុស្សម្នាក់គេនិយាយគេបកស្រាយគេពាក្យគេសិតគេយើងនិយាយពាក្យយើងបកស្រាយពាក្យហ្នឹងសិតយើងយើងគ្មានសិតឯណាទៅចងឹងចងាំងកាត់មុខកាត់មុតអ្នកនេះនិយាយមិនចប់ផងយើងចូលទៅនិយាយហើយយើងបកស្រាយគេហើយគ្នានឹងធ្វើម៉េចទៅគាំងស្ដោកមែនទេបងប្អូនអានេះគេហៅឆ្លើយណាពាក្យខ្មែរពាក្យបល័យហៅឆ្លើយបល័យល្មិច សំខាន់ណាស់ជ្រើសរើសពាក្យហ្នឹងពួកយើងមិនសូវស្គាល់ទេណាស្រាប់ហើយឆ្លើយយើងសូម្បីតែមនុស្សក៏យើងគ្មានសិទ្ធិទៅឈើទៅឆ្លើយទៅកាត់មុខកាត់មាត់គេនិយាយប៉ិតប៉ាច់និយាយអត់ទេយើងជូនសិទ្ធិគេយើងគោរពសិទ្ធិគេគេនិយាយចប់សិនប៉ុន្តែខ្ញុំឃើញភាគច្រើនអ្នកមនុស្សមានគេហៅថាមានស្អីសជីវធម៌មានតម្រេះវិជាសញ្ញាបត្រ
ชีวิตทั่วชีวิตไล่ ปัญญาฉลาดไวฉลาดปากแก่คลั่งมั่วมูนถมทอดอำนาจเจษดาอร่อยนายตอนนี้นะอ๋อจ่ายเกมมัดก็ดอบมัดเตอร์ชนะเกบัดให้คนนี้เนี่ยสาวเนี่ยงวงเนี่ยนั่นก็ทำไมสมบูรณ์โดยประกาศได้จุกเปีย อันเขาเฉลยนะเฉลยเข้มดังตะบองปอนยืนอ่ะเฉลยเทมันเนี่ยสกุลสิทธิ์เนี่ยจิ๋วเสียจำมือเจงจะกรองยืนจำสะดับมือนานยีประมาณมัดไหนมั้งยีขี้เนี้ยซอบมันเนี้ยยีหลุดนะมันเนี้ยอันยียังยีขี้เนี้ยละไม่หนึ่งพอได้เจงก็คนได้แต่ยังไม่ได้ได้จังหวัดท่าเตะโฟนจังก็ เลิกเจอโฟลุ่งยังไม่ด่าเต้ายังไม่เธอเองบ้าไม่ได้หามาว่าก่อนนั่งยืนเพราะกดสบายยังไงก็ลื้อเปลี่ยนก่อนยังไงก็สบายเกิดปัญหาวิญญาณมือเต้าไปสลับเต้าไปเฉลยไปเข้าได้เจ้าตุ่มรอมแต่ยืนเมียนเสร็จไอ้บางบ่อนอะไรแต่ตุ่มนางเปรี้ยแต่บ่อปลายจนนัวเปรี้ยโน่ตั้งนั่งไอ้บางบ่อนนะกูไอ้กูไอ้อาจารย์เหมือนเดิมเสร็จจะโกนเปรี้ยหนึ่งมวยได้เสร็จจะเนี่ยประมาณเปรี้ยปี สิทธิ์จะโกนเปรี้ยงมวยได้สิทธิ์จะเนี่ยประมาณเปรี้ยงปีสิทธิ์หมออ่านเปรี้ยมันตูดใบสิทธิ์หมอปลายเปรี้ยมันตูดเดียวเนาะมีสไตล์นะมีประจาวอัตริกนะมีอัมเปอร์นะหมอมีสิทธิ์หมอตำนางพระบรมวัดเปรี้ยงเนาะมาโชว์ในเปรี้ยงแทนเจ้าเนี่ยอ่านมีนเทพบังบอลมากระโนบังบอลมากระโนโอ้ช่วยกัดหมกกัดหมดเปรี้ย ช่วยกัดมกันหมดเนี่ยเองอ๋อบอกกดเนี่ยกัดมกันหมดมนุษย์ก็เสนอกดถือพาสเตอร์ไว้เนี่ยดังละไม่ใช่นะยังมาทางพาสเตอร์ไม่กดใส่เนาะกันมันการอ๋อจ้าเดี๋ยวได้กรูใส่กรูพาสเตอร์ใส่เหมือนทำมนุษย์ใส่กัดมกันมนุษย์เพราะก็กัดมกได้ได้ดังนี้มาโดยเฉพาะบางบ่อยิมออกคนปองแต่ปองปฏิญญ์ยืนจิบเสพรูนต่อ ยืมมันมีบ้าปองปองยืมได้เฮาท่าออกคนปองปีระบบระบบต่างประมาณตั้งอายุเก่าอายุกายืมตั้งปีจะโดนจิตตายืมสารรำริกสารกัมพูชีไอ้ตั้งอ้อคะแนนนั่งบานมารู้ในชีวิตก็ไงนี่ยังออกคนปองปนะยังกูจับผลักให้บนตั้งสเกลไปเนี่ยสมัยยืมจับผลัก So I would like to remind you that this is a reminder of a national holiday, Thanksgiving, giving thanks to God. The country, the nation that worship God, the nation that search and seek for God now. The time almost over. As a nation, as a Christianity as a whole in this nation, a Christian nation almost over, and church from church to church is almost over. Again, if you worship, if you observe church worshiping, from song all the way to pray, all the way to announcement, all the way to preaching, all the way to conclusion, how much God in those programs. So, God is out. The season for worshiping God is out. We are the tail end of the curse of the United States of America and the world itself. So I would like to remind you that once, now that the world give us the opportunity to worship God, to thank God in a public place, in a nation, in the church, we must honor this ordained moment to worship God, to thank God. We must fight hard, though the monstrous enemy swallowing up the whole world, nation, and churches and individual that Christ no longer an important person in life or God, we must not surrender. We must fight until the last drop of blood of our faith, or real blood. I will not surrender.
to succumb to the world religion, to the modern Christianity, and to the atheistic cultures. I will not. I know that my right, our right, will be taken away very soon. Mark my word. The constitutional right now bleeding away with this cleverness of mankind and laws and expertise to drain your right away, including the right to worship God. And the saddest thing is, this is in the Church of God from the so-called Christian themselves. By replacing worshiping, honoring God, God-centered theology to man-centered theology, a feeling-good church. To make sure people feel good, make sure people come back, make sure people put offering. And that is the whole mentality and vision and mission. And I give my vow to God, as I mentioned earlier, to give him the sacrifice of thanksgiving and honor to the Most High until I no longer can do on earth. And I call you to join me, to join the scripture in Psalm 50 to do so. Because God called his own faithful one in Psalm 50 verse 5. Gather to me my faithful ones, not Christian. And remember, God is speaking to the nation of Israel, not to the nation of Israel and then cast out the pagan. He talking to a group of people called his faithful one in the chosen nation. Think about it. Application. I'm not saying this is God talking about the church, but the application there. The same nation, chosen nation, God highlight one group. My faithful one, who made a covenant with me by sacrifice. The term, the word sacrifice, you know. We say so much, I need to take a moment to explain. If sacrifice has no sacrifice, then there's no sacrifice. Oh, it's the same thing. Okay, let me replace the term sacrifice in the middle, the second word. I say sacrifice three times. If there's sacrifice, no pain. No pain on your side, no hurt, no pain, no loss on your side. There's no sacrifice. The word sacrifice means offer something to the point of life and death. Painful, not a leftover. There's a farmer, I say this illustration is a funny joke, but it serves its purpose. This farmer prays to God, God help me, help my farm, help my livestock to grow, I will remember you. And the cow produced two little calves. Said, God, I set aside one to sacrifice for you and one for myself. Okay, God said, I'll do that. Again, this is an illustration, it's a joke, but play its, it serves its purpose. And the years from now, and there's a famine, there's a disease, and ate up one cow, sick and die, and the other one, God rescues and become healthy and fat. The word fat for the cow is good. The word fat in a biblical point of view, biblical language is good. So God came around, next season's around now. God say, okay, I noticed that you blessed. I bless you so much. And that's a fattened calf, and it's going to be a strong cow. How about your vow you gave to me last year? And to which this farmer said, oh God, the cow that I promised to you died. So this is my cow. God scratches and okay, then so my cow died. Yeah, your cow died. The farmer got too smart, right? Yeah.
It's funny, but it serves its purpose. Sacrifice means you give something to the point of hurt. If not hurt, it's not sacrifice. I'm not talking about suicidal either. Something logically, scripturally, reasonably hurt. Do not give a leftover dead cow to God. He's not stupid. Verse 14 and 15, he said, offer to God a sacrifice of thanksgiving. I add a phrase there. Verse 14. You who are his faithful one, this is my word, my interpretation. I do not add or take away God's word. I'm just saying this to explain to you. Offer to God a sacrifice of thanksgiving and perform your vows to the Most High. You know, this thing is not, I mean, this phrase is not just God anymore. The Most High. Talk about lowest creatures, sinful, now redeemed to be God, children. The contrast between us and God, the Most High. And if you know, and we will look into that in the future, that the whole context of Psalm 50 gives us a more fuller meaning, comprehension to what it means to give God sacrifice of thanksgiving. You will see in a moment, God's willing. And verse 15 already hint and highlight something, but it's still not a complete context yet. And call upon me in the day of trouble. I will deliver you, and you shall glorify me. It is a beautiful relationship. This is a beautiful passage here that we can be blessed by, and we love seeing this. And I'm talking about genuine believers and people who are sincerely seeking God. I'm not talking about people who have no ability to think or desire to think at all. I'm talking about people who really, really worshiping God and whatever level. We see that it's normal. I'm drawn to this. You're drawn to this. The blessing, the rescue, the deliverance from God from trouble. In verse 23, the one who offers thanksgiving, of course, and here I insert this phrase here again, this is not an act of sinful or disobeying or disobedient or dishonoring God. I'm inserting this phrase so that we understand clear. The one who offers thanksgiving to the Most High God as his sacrifice glorifies him, or me referring to him. And the one who orders his way rightly, talking about us, God will show the salvation of God. He said, I will show the salvation of God. And I mentioned in the past last week, this is an amazing term, the 2 points I would like to bring across. One, the full context of Psalm 50. Two, one phrase here, the salvation of God instead of my salvation or my salvation, I will show you my salvation, or the salvation of mine. He said the salvation of God. Significant point here. And I praise God, I thank God for giving us this scripture, this context and the scripture, and me personally to see what he's speaking to us, to me. The term, the salvation of God. We understand a simple concept or surface is salvation of God, of course, but the way how he said it. And I let your mind worship God in this passage that I put together, Psalm 55, 50 verse 5, verse 14, 15, and 23 for a moment while I was speaking. Come on.
rương dương đại dương bàn khai chỉ côn bè bong rơi hỏi dương khai chỉ côn bè côn ngôn nghĩa rồi bỏ bè đại bàn miền sứt chọp sạch chim sạch xâm tố chọp sạch nhiệt bị nhiệt tử vong chú môi bè chú mẹ chá bọn bọn ngôn nghĩa nít chứ rương môi mình mê rương tối tai mô lòng tê bỏ dương bà đó bê ni hơi mình bàn phía khá luôn mình đăng đừng côn bọn mình oi tâm lây hơi mình miền khai chất bọn mình không phải chất mình luôn tù mình bàn phơi tâm hồn tê dương bà hai chìa miền cổ thạ thông hơi bà hai chìa mình bàn xong cổ phong đấy là cổ bà lai chìa mình bà lai tên chìa cạp bích bí chà nà chìa mực chìa mong bọn bỏ dương chìa mình miền bạp đem mình nuôi chìa vượt phoi ສະຫຼັບໄປນາກະບານຍັງດັ່ງອໍາເພີບາບເວທຸນເລືອກປີຕະບາລກັນຕະຕຽນເວຕຽງປະລັງຍັງສະຖານຮູ້ໄປນາກະບານສະຫຼັບតែປອງໄວປະດັດໃນອໍາເພີບາບປະກຳນິໄສຊີມະນຸດມີບາບຄ້າຍທີ່ຈະກົ້ນຊູນຄືໃນព្រះສະຫຼັ່ນព្រះສະຫຼັ່ນព្រះມັນຕູສະຫຼັ່ນບ້ອງບ້ານກົມຈົນົມສະນອບປະລັງມະນຸດຍັງກູປິຈານາຕາເນຍັງຫຼືມັນຍັງນີ້ພຍົມມັນແມ່ນຈະຂ້ອຍຕິດເຕ ពីជាកូនព្រះធំណាស់បងប្អូនសិតជាកូនព្រះនោះធំណាស់យើងមើលមើលពិចារណាជាមួយគ្នាមនុស្សមកកណ្ដោសាសនាក៏ដែរមកកណ្ដោក៏ដឹកជាពិសេសសារ៉ាអាមេរិកនេះផងដែលប្រទេសនេះគឺជាប្រទេសមួយដែលឆ្លងមហាសមុទ្រធំធេង 200 ឆ្នាំមុនមកស្វែងរកទឹកដីដើម្បីថ្វាយបង្គំព្រះព្រះរស់ព្រះព្រះនៅក្នុងកាពីឥឡូវនេះគឺជាទឹកដីមួយដែលកំពុងតែរុញច្រានព្រះចេញពីសង្គមពីជីវិតពីមនុស្សពីយើងពីសហរដ្ឋអាមេរិកទាំងអស់ហើយអស់ហើយបងប្អូនគួរឲ្យសំណោះគួរឲ្យ คลายกุ้ยสอบเพิ่มกุ้ยกระดาวกระหายแต่นายอำเภอบาเวมันตรึมแต่ประชังเปรียประเทศนี้คือถ้าพระองค์ออยมาประเทศได้ปูปิงตัวดอยบ่บ่โฮเฮียปอปองจักต้องเมย์ต้องเมย์นะครับสวรรณภูมิอะไรนี่นะประเทศเนี่ยสวรรณภูมิปูปิงตัวดอยโฮเฮียเมฆประกายกองต้องไล่กันตัวยศสไรเพียบ ក្នុងកាពីថាទឹកដីសន្យាព្រះគម្ពីរថាទឹកដីដែលហូរហៀរនៅទឹកខ្មុំនិងទឹកដោះគោបានបកប្រែមកមានចឹងទេនេះភាសាហ្នឹងគឺមជ្ឈមណ្ឌលនឹងនិយាយចឹងប៉ុន្តែមជ្ឈមណ្ឌលយើងហៅថាសវណ្ណភូមិជាសវណ្ណភូមិជាប្រទេសដែលពោពេញទៅដោយកិត្តិយសឋានៈបុណ្យស័ក្តិវណ្ណៈនិងទ្រព្យសម្បត្តិហើយសេរីភាព ពុញដោយសារស្អីបងប្អូនដោយសារអាយកោអាយកាដែលអ្នកមកយើងមិនចំណន់មុនដែលមករកទឹកដីនេះគេរកស្វែងរកថ្វាយបង្គំព្រះសេរីភាពដល់លើមកដល់ត្រើយហើយគេសើចស្អីនោះដាក់ព្រះប្រហើនណាគេទាត់ព្រះចោលគេមើងងាយព្រះគេខឹងព្រះទៀតអានឹងវារឿងនឹងអស់ចានណា ហើយអ្វីមនុស្សទៅជាក្បត់ហើយអ្វីមនុស្សទៅជាកលាប់ចាក់អញ្ចឹងហើយអ្វីមនុស្សទៅជាអក្រក់កុំឆ្ងល់បងកុំឆ្ងល់វិញឆ្ងាយមើលតែយើងទៅដឹងហើយថាពួកនឹងវិញអញ្ចឹងដែរហើយលោកកៃទាំងមូលវិញអញ្ចឹងដែរចុះគិតមើលវាធ្វើមិនកើតសំបីតែមិនតម្រុំសំបីតែក្នុងឆើចណាសំបីតែពួកគ្រីស្ទានណា ទាំងឆើចគ្រប់សាសទាំងអស់ជំនន់ឥឡូវនេះតើឆើចប្រមាណភាគរយនៅក្នុងឆើចគ្រីស្ទានយើងមិនមែននិយាយសាសនាផ្សេងយើងមិនមែននិយាយពួកអ្នកមិនជឿសាសនាទេយើងនិយាយអំពីពួកអ្នកសាសនាគ្រីស្ទានតើប្រមាណអ្នកខ្វល់ខ្វាយគិតគូពីរឿងព្រះសំបីតែឆើចគេថាឆើចគ្រីស្ទានគ្រីស្ទាននោះសំបីតែឆើចបើកាពីនោះសំបីគេថា ទៅជួយដែរខ្ញុំសុំចិត្តកុំឲ្យប្រើពាក្យទៅជួយដែរកែជួយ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 ជាប្រកឹកដែរហើយហើយជួយនឹងជួយមានប្រាប់បន្ទូលដែរហើយកុំប្រើពាក្យនឹងអសោះមកយើងឲ្យឆ្លាតចឹងនឹងបន្តិចទៅបន្តិចបានហើយជួយនឹងចង់ជួយនឹងព្រះក៏ដោយជួយនឹង
ដាក់ឈ្មោះព្រះគ្រឹះក៏ឲ្យជួយនឹងមានព្រះបន្ទូលតើយើងសួរមកម៉ាត់ទី ព្រមទាំងគ្រូកងវិលអ្នកដឹកនាំចាស់ទុំព្រមទាំងសមាជិកជួយមើលទាំងអស់ហ្នឹងតើយើងទាំងអស់គ្នាហ្នឹងហើយម្នាក់ម្នាក់ហ្នឹងថ្វាយសិរីល្អគិតគូពីរឿងតម្លៃកិត្តិយសព្រះនាមព្រះរត់ឬមួយក៏គិតគូរឿងប្រយោជន៍ផ្ទាល់ខ្លួនឬមួយក៏គិតគូរឿងលើកកិត្តិយសមនុស្សមនុស្សអ្នកណាក៏មនុស្សដែរតែមនុស្សទៅបានហើយព្រះកំខ្វល់និយាយគិតប៉ុណ្ណឹងបានហើយអានោះវាគួរឲ្យសោកស្ដាយវាគួរឲ្យសោកស្ដាយជាជាងសារអរមិត្តទាំងមូលហ្នឹងធ្វើម៉េចហ្នឹងប្រទេសអាមេរិកមូលមនុស្សរាប់លានរាប់កោតរាប់លានដែលគេក្បត់ព្រះហ្នឹងតែប្រកាន់ល្មិចសូម្បីតែឆើចឆើចដែលគ្រីស្ទានគ្រីស្ទានណា នៅមានអាក្បត់ព្រះទ្រង់មកជួយដល់អ្នកមិនទៅជួយទេនោះបាទតែហ្នឹងហើយបងប្អូនយើងយល់ឲ្យមែនតែនពីតម្លៃយើងដែលព្រះអង្គហៅមកហើយយើងមកថ្វាយបង្គំព្រះពិតនោះហើយខ្ញុំសូមចិត្តប៉ុណ្ណេះខ្ញុំសូមចិត្តប៉ុណ្ណេះកុំឲ្យខ្វល់ទៅធ្វើជាព្រះអង្គសង្គ្រោះខ្លួនឯងទៅសង្គ្រោះអ្នកដែលព្រះមិនរើសខ្ញុំឃើញច្រើនណាស់ មិនគេថាយើងព្រះអង្គរើសយើងក៏ប្រើព្រះអង្គស្រឡាញ់ព្រះអង្គស្រឡាញ់ព្រះបន្ទូលស្រឡាញ់ក្រុមជំនុំគិតគូរទាំងខ្លាយទៅជាព្រះអង្គសង្គ្រោះអញអាត្មាអញទៅជាព្រះអង្គសង្គ្រោះដល់សង្គ្រោះគេគ្រប់គ្នាស្រាប់តែទៅព្រះច្បាស់ហើយអ្នកមិនដែលគេមិនស្រឡាញ់ព្រះមិនជឿព្រះហើយព្រះអង្គមិនរើសហើយមិនគ្មានសៃមិនសិតគ្មានអីទាំងអស់ស្រាប់តែទៅជាព្រះគ្រឹះខ្លួនឯងណោះយើងមិនមែនព្រះគ្រឹះទេបងប្អូន យើងគ្រាន់តែអ្នកផ្សាយដំណឹងល្អពីព្រះគ្រីស្ទតែប៉ុណ្ណឹងឯងកុំឲ្យច្រឡំនេះសោះបើយើងផ្សាយពីដំណឹងល្អពីដំណើរព្រះគ្រីស្ទសកលឲ្យរស់ឡើងវិញសម្រាប់មនុស្សមានបាបនោះយើងផ្សាយប៉ុណ្ណឹងហើយយើងទុកឲ្យគេជឿជឿរឿងគេទៅយើងគ្រាន់តែជូនគេដោយស្មោះត្រង់ទៅហើយសំណោះស្រឡាញ់អធិដ្ឋានគេទៅយើងមិនបាច់ទៅធ្វើព្រះគ្រីស្ទខ្លួនឯងទៅងាប់រួចមួយផងទេសូមកាត់ផ្ដាច់ជាពិសេសជាពិសេសអ្នកដែលប
nu chop hai bong bon panai yum khoi bong bon khla mon trom ta pran khla bong bon khla snai ha ngop ro chmuoy lokai sat chim lokai tong mu ko tha snai ha leup pien preh ta anang yeung dang hai ne anang baleng ne anang bong tha kanop yeung ne tana snai ha yeung tana baleng yeung tana ngai bo yeung snai ha lokai baleng yeung chmuoy lokai hai slap te chmuoy lokai hai bo yeung snai ha chmuoy preh bo yeung salanh preh salanh prang salanh preh bantul salanh krom chnum salanh preh prang song kru ning baleng yeung muoy prang song kru hai hai thmeich dang mach meu thmeich dang hai bong bon yeung picharna khluon yeung dang hai ដូច្នោះហើយបានជាព្រះបន្ទូលមានព្រះបន្ទូលថាទំនុកអង្គការ 50 ចំពោះ 5 នោះថាម៉េចព្រះអង្គបានប្រមូលពួកអ្នកបរិសុទ្ធឃើញទេបងប្អូនមានចរហើយព្រះប្រះនេះណាអ្នកជឿព្រះមិនជឿព្រះអ្នកនេះអ្នករត់ឆ្វេងនេះត្រឡប់ទៅលិនចំពោះចំបល់នំបញ្ចុកជាមួយគ្នាហើយល្មិចនឹងអញ្ញេញ៉ៃម៉េចលេះរៀនព្រះបន្ទូលពីណាមកកូលិទ្ធិពីណាមក ចេញមកចេញមកក្បួនខ្លួនឯងលហូនអ្នកខ្លះគេអត់ញញញ៉ៃអ្នកខ្លះគេទៅលោកកៃសតហ្មងណែអញ្ចឹងទេលោចទេណាថាខ្ញុំអត់ញញញ៉ៃទេខ្ញុំលោកកៃសតមកពេញធឹងហើយខ្ញុំមកជួយតែថ្ងៃទៅផុតពីជួយនឹងខ្ញុំលោកកៃសតស្អីក៏ឲ្យទៅលោកកៃខ្ញុំថ្វាយអង្គមានរយភាគរយបូជាហើយងាប់រស់ស្លាប់រស់ឈឺស្កាត់មានក្រខ្ញុំលោកកៃហើយប៉ុន្តែទៀតខ្ញុំមកដែរ ບໍ່ບາບມາກົມມັນດອສລັບເຕືອຂ້ອຍມັນຖ້າໝິດມີຖ້າກອດສະໄນຫາໂລກໄກອັນເລືອງກອດປະລຶງກອດໃນຈຸມຸຍໂລກໄກຂ້ອຍສົມຈໍາລີບໃຫ້ບໍ່ມາກໍມາພຽບປາວນະບໍ່ມາຊັ້ນຈອຍນະຄະນະນັກຍິມດັງບໍ່ມາເກດໃຫ້ຍິມດັງແມ່ນດັງໂອ້ນະຄະນະທີ່ມາຊ່ວຍມັນຂ້ອຍແມ່ນດີມາຊ່ວຍມາຊ່ວຍບໍ່ມາໂອ້ນະຄະນະລະວົນນະລະກຣວຍກິມຍິນ
ខ្ញុំមិនមែនរឿងមកជួយឬមិនមកជួយខ្ញុំមិនមែនរឿងរវល់រឿងខ្ញុំនិយាយពីទឹកចិត្តដួងចិត្តតើយើងមកជួយក៏ដោយមិនមកជួយក៏ដោយរវល់ក៏ដោយមិនរវល់ក៏ដោយឈឺក៏ដោយជាក៏ដោយតើដួងចិត្តយើងជាប់ស្និទ្ធជាមួយព្រះឬទេតែប៉ុណ្្នឹងឯងហើយក៏មកការពារអនុសាសន៍ព្រះអង្គឲ្យអ្នកដឹង បងឲ្យយើងទាំងអស់គ្នាដឹងបងឲ្យខ្ញុំដឹងហើយល្ងីល្ងើល្ងងងឹតឲ្យបងប្អូនយើងមកចាំដឹកច្រមុះនោះតាមមិនធ្វើគ្រូគ្វៀលទៅអីបាទគ្រូគ្វៀលហ្មិចបើឲ្យជៀមដឹកច្រមុះសូមជ្រាបបងប្អូនមិនមែនវាយបច្ឆិតបច្ឈៀង លើកអ្នកណាម្នាក់មកធ្វើបាបមកបន្ទោសទេមិនមែនទេខ្ញុំចង់និយាយរឿងឲ្យបងប្អូនទៅព្រមខ្ញុំផ្ទាល់ដឹងខ្លួនតើទឹកចិត្តដួងចិត្តព្រលឹងយើងជាប់ចិត្តស្និទ្ធជាមួយព្រះឬអត់ខ្វះណាមនុស្សដែលមិនមកជើញបានថ្ងៃហ្នឹងព្រោះអត់ទឹកព្រោះគ្នាមានធុរៈចាំបាច់ដែលគ្នាមកមិនកើតបើមកវាគ្រោះថ្នាក់ស្អីនោះ បងមកវាបញ្ហារឿងផ្សេងនោះអានឹងរឿងផ្សេងណាបងប្អូនអ្នកដែលមិនបានមកព្រះឬអ្នកដែលឈឺឬអ្នកដែលរវល់អ្នកយ៉ាងណាក៏ដោយប៉ុន្តែទឹកចិត្តគេនោះគេចិត្តស្និទ្ធជាមួយព្រះគេថ្វាយបង្គំព្រះគេមានការក្តុកក្តួលសក់ទាំងព្រះគេមិនបានមកថ្វាយបង្គំព្រះតែមករំងគេសប្បាយចិត្តជាមួយព្រះវាជាជាងអ្នកដែល งบรัวในក្នុងជើចនេះមកទាំងយប់ទាំងថ្ងៃទាំងព្រឹកទាំងល្ងាចទាំងអាទិត្យទាំងសៅទាំងស្អីប៉ុន្តែដួងចិត្តនោះឲ្យឆ្ងាយប្រមោមាត់ចិត្តបញ្ចិត្តឲ្យឆ្ងាយឲ្យយល់ណាបងប្អូនណានេះមិនមែននិយាយរឿងអ្នកបោមកទេគឺមិនមែនវាយវាយផ្សារអ្នកណាទេថាអូលោកគ្រូចង់ឌៀមដាមដល់អត់ឌៀមដាមទេខ្ញុំនិយាយត្រង់ថាទាំងអ្នកក្រៅអ្នកក្នុងអ្នកចិត្តអ្នកឆ្ងាយក៏ដោយឲ្យតែទឹកចិត្ត ឆ្ងាយពីព្រះអ្នកនោះឯងខ្ញុំមិនមែនឌៀមដាមខ្ញុំប្រាប់ឲ្យដឹងខ្លួនថាប្រយ័ត្នអមែនទែនប្រយ័ត្នស្ដាយក្រោយប្រយ័ត្នបងប្អូនពីព្រោះព្រះអង្គមានព្រះបន្ទូលចិត្តច្បាស់ណាស់បងប្អូនហើយគឺថាគ្មានយើងចាំបាច់អូដល់បានយល់អត់ទេមិនដឹងយ៉ាងម៉េចស្រាប់មិនយល់ឡើយបងប្អូនហើយបើពាក្យនឹងសាមញ្ញហើយស្រួលស្ដាប់មួយពីរយើងមានព្រះវិញ្ញាណបរិសុទ្ធទៀត យើងទី1យើងជំនួសចាស់សឆ្លាតមានបញ្ញាស្ដាប់បានភាសាសាមញ្ញទី2លើសពីនឹងទៅទៀតយើងមានព្រះវិញ្ញាណបរិសុទ្ធយើងស្ដាប់បានល្មិចអញ្ចឹងមកខ្ញុំធ្វើតេស្តម្ដងដែលឃើញបងប្អូនយើងចេញមកចាក់ប្រធានខ្ញុំវាពីអង់គ្លេសថា ចង់ចឹងបីដងម្ដងវាល្មិចអញ្ចឹងព្រះអង្គថាកម្ពីទំនុកតម្កើងហាសិបប្រាំព្រះអង្គថាចូលប្រមូលពួកអ្នកបរិសុទ្ធរបស់អញអមអញនេះចង់និយាយថ្មីនោះព្រះអង្គជាព្រះប្រមូលកូនព្រះអង្គមកថ្វាយបង្គំព្រះអង្គពីព្រោះស្អីពីព្រោះពួកនឹងជាពួកបរិសុទ្ធរបស់ព្រះ ពួកនឹងជាកម្មសិទ្ធិរបស់ព្រះពួកនឹងមាននិស័យជាមួយព្រះពួកនឹងហើយនឹងព្រះមាននិស័យការតាក់ទងជិតស្និទ្ធនឹងគ្នាយើងជារបស់ព្រះយើងជាកូនព្រះព្រះជាឪពុកយើងនិស័យជាមួយនឹងគ្នាបើយើងជាកូនព្រះព្រះអង្គមានឪពុកយើងឬមិនណាបើបងជាឪពុកយើងយើងមានកូនព្រះអង្គឬមិនណាវាតតែទាំងសងខាង ទី1យើងរបស់ផងព្រះឥឡូវខ្ញុំអត់មាននិយាយរឿងអ្នកមកជួយមកជួយខ្ញុំនិយាយរឿងពួកអ្នករបស់ផងព្រះបងប្អូនហើយដឹងហើយម្នាក់ធ្វើសតិថេនៅម្នាក់ធ្វើការសាកល្បងនៅក្នុងចិត្តទៅដឹងហើយតើខ្ញុំកូនរបស់ខ្ញុំជារបស់ផងព្រះឬខ្ញុំរបស់ផងអញ មើលទេនេះជាពួកបរិសុទ្ធរបស់អញអញ្ចឹងខ្ញុំដឹងអញនឹងមិនមកលោកអ្នកបងប្អូនទេណាអញនឹងព្រះណាប្រយ័ត្នតែធ្លាប់និយាយអញអញនៅផ្ទះហ្នឹងប្រយ័ត្នណាអញនឹងមានព្រះទេនិយាយអញបានណាអញ្ចឹងមកខ្ញុំអត់និយាយអញណាលើខ្លះនិយាយអញ
đằng nghe nè anh nhìn với anh thế mày thế bà chả bà cầm thắng thọp là chẳng thọp mấy tranh đặc cao mình đang lưu con với anh đàn nà như là cho con những quả pre ok chẳng bà này đằng nghe ta dương là bọc phòng pre là bọc phòng anh chờ bên ngoài này tì mũi tì pi bộ dương chia là bọc phòng pre chia ra chỉ bộ bọc ong mạnh nhẹ chỉ bảo sập cô ngôn kia nè bảo sập ơi cho mọc cho mọc ai pre nè bộ nè bộ bảo sập bảo pre bộ nè đây tăng sinh nhà bộ nè là tăng sinh nhà nâng anh đòi thoại dành bộ chia mà mắt nó mà bọn tăng sinh nhà bà này thầm mấy bộ nè mọc trống hai sân mất sân nhà bọt bài cho mùi bệnh bị ông lấy thật covenant bộ nè mọc trống bọt bài bị sạch chắc bọt cho mùi nâng bệnh bộ nè đời mọc trống bị sạch chắc bọt cho mùi nâng bệnh thà dương thoại dành bộ chia ra bệnh bộ nó anh bộ nè mọc trống mùi bọn bộ nè anh thì bọc bọn mình bọn chong mò lấy em làm chong bàn là bọc bạch cầm bọc bọc dương thế nào ớt mến thế nào ớt xa cứ bọn ai xích dương miền xích chôn mò ai ổn trông nâng thoai danh bầu chìa chúng xong bà biết bảo mặt đấy là danh bầu chìa danh nhạc bầu chìa phía xa bà lây danh nhanh xa mô tôi là danh nhanh nha mình thế này tôi nhanh nhanh đấy bầu chia danh bầu chia bỏ prai mò thà đồng vai thoai đất đồng vai thoai chi vết đồng vai thoai ôi ô bị chật rương đại tẹo tôn nâng danh bầu chia cứ rương đại tẹo tôn nâng chi vết đây mình cho nó nâng nè na để thay danh bầu chia cứ mình ai thay sạch chim chụp vật luôn ấy anh về tàu chia sấy anh xua sai nó về rừng sền hay danh bầu chia luôn ấy nó về tàu chia rừng tìm mối việc cọ tìm pi vợ tất cả gọi mình bầu chia thì đây vợ hay cho danh rồi dài nó bầu chia dương lưu số bọn bầu chia sắp ấy nè bầu chia cả đợt dương chia nè thoai danh bầu chia dương trong bầu chia sẽ mỗi pi khuôn dương thật thoai bóng chỉ bị xe tiệm tôn chỉ vết nó bàn tay dương mình trong sẵn lắp khuôn dương bởi một khổng bóng hay dương trong là tất cả mọi tiệm đấy dương thơ mấy dương danh bầu chia dương vô chỉ vết con chia mùi tu dương vô chỉ vết con chia mùi thoai tập bóng bằng hai pi bầu chia hay bằng hai pi chế vết nước mặn sập cho nó hiền từ nãy nghe phải dành bầu chia to là chẳng ý chữ chữ nó mà bọn nó sầm lấp chế vết mũi thay bọn ông chữ nó thì mũi chữ thì mũi chế vết ngọc rồi thì pi bằng bộ này dương cro phò dương kết vấn dương cro phò dương tinh mà tết rô lươi tinh sạch tinh tuổi mà thôi mà hôm mình chẳng bán chứ thầm rõm con chim từng mũi mũi đất thoai bóng mày tớ mày ớ mình tục thơm tục xây nà bộ viên ấy thơ sẽ cỏ thơ ấy chẳng đâu và những đất thoai bóng thông ngọt bột đất thoai bóng bàn này tớ bầu chia đối chứ này bia bầu chia mà mắt nó cứ chỉ bia bạp tha dương thoai thơ bóng là hốt đỏ miền ca muôn thơ ngô rồi dường bọn mình thuần mình học bầu chia đi bằng con, nhớ bầu chia ban này thà đốt các ban này thà thuần các ban này thà sập ruột các ban này thà thay các ban, dành dành cứ thoải, bằng thà nét đài chỉ côn bằng nét đài miền sét cho mọi trống nét đài bờ sét bờ phẳng trống, cứ nét nuôi anh ban mất sân nhà thà thoải dành bầu chia bắt đầu đặt cho mồi bẹ, bắt đầu đặt bà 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 ta dưỡng con đà màu sao sao lùm lùm ma ma dù ta xông đếp xóm đua lùm mua xóm kết tập bệnh xóm cào xây mà chùa nó à đua xóm bà lâm nâng khi mình đua nâng nhập đây ta
ហើយអាឡមួលកំពើខ្ញុំក្រិចជើងដេកសំដួលលមួលប្រាំក្រិចតពេកសោះប្រឡំធ្វើកោសោះខ្ញុំសក់ច្រើនពេញខ្ញុំកោតាតាមខ្លួនខ្លួនឯងតពេកទៅគ្រូនិយាយពីណាដឹងទេអ្នកតពេកក្បាលដឹងខ្លួនហើយនិយាយបងតារីណូអរិយបងរីសក់ច្រើនខ្ញុំ មិនមែនរឿងប្រឡំប្រឡំទេបងប្អូនរឿងពិតត្រង់អញ្ចឹងហ្មងពិតត្រង់យើងធ្វើស្អីមួយធ្វើត្រង់ច្បាស់យើងស្បត់ព្រះយើងស្បត់ព្រះយើងស្មោះត្រង់ស្មោះត្រង់គាត់ប្រឡំប្រឡំមកធ្វើដូចយើងមកដែរប៉ុន្តែតាមពិតអត់សោះអត់ណីសោះព្រះណាពួកអ្នកដែលស្មោះត្រង់ពួកដែលមានន័យពួកអ្នកដែលបរិសុទ្ធពួកអ្នកដែលថ្វាយយ៉ាញ់បូជាពួកអ្នកនោះឯងជារបស់ផងឯង សិនណាបងប្អូនសិតសម្បើមកពួកនោះណាឯងខ 14 ត្រចូលមកពាក្យដែលខ្ញុំបន្ថែមនៅក្នុងវងកញ្ចក់នឹងគឺពាក្យខ្ញុំណាយល់ទេបងប្អូនបាទពាក្យហ្នឹងមិនមែនខ្ញុំប្រហើនដាក់ស្អីលើព្រះបន្ទូលទេមិនមែនទេខ្ញុំគោរពព្រះបន្ទូលប៉ុន្តែខ្ញុំបន្ថែមនោះដើម្បីឲ្យបងប្អូនយើងយល់ពីអត្ថន័យទេប៉ុន្តែពាក្យព្រះអង្គ ចូលថ្វាយដង្វាយជាសក្តិអរប្រគុណដល់ព្រះវិញហើយលាបំណន់ដែលបានបន់ដល់ព្រះដល់ខ្ពស់បំផុតផងពាក្យបងថាអញ្ចឹងខ្ញុំបន្ថែមមកដើម្បីឲ្យបងយល់ថាអ្នកណាដែលចូលមកបាននោះគឺពួកបរិសុទ្ធរបស់ព្រះទេដែលចូលមកបានទីមួយទីពីរចូលមកធ្វើអីចូលមកថ្វាយដង្វាយអរព្រះគុណដង្វាយបូជាយ៉ាញ់ដល់ព្រះដែលយើងស្បត់ជាមួយព្រះនោះយើងស្បត់ ឥឡូវយើងមកលាបំណន់យើងថាយើងថ្វាយព្រះអង្គយើងមកលាមានថាអូខ្មែរពាក្យលាបំណន់ថាលាបំណន់ផុតហើយអញហើយប្រយ័ត្នត្រូវបណ្ដាសាប្រាប់មានកម្មបើមិនលាបំណន់ប្រយ័ត្នត្រូវបណ្ដាសាប្រាប់ត្រូវបំណន់ប្រយ័ត្នត្រូវអ្នកតាកាច់ងល់អីស្គរឯណាលាបំណន់នេះមិនមែនមានន័យអញ្ចឹងទេលាបំណន់បានន័យថាបំពេញនៅការស្បត់ស្បាយជាមួយព្រះបំពេញនៅអត្តន័យខ្លឹមសារដែលយើងនិយាយមួយព្រះប្រំអស់មានជានឹង យើងលាបំណន់យើងធ្វើបំពេញនៅការបន់អធិដ្ឋានព្រះអង្គយើងបន់ដល់អ្នកណាដល់ព្រះដល់ខ្ពស់បំផុតមិនមែនព្រះទុយតាទេបងអើយយល់កន្លែងហ្នឹងយើងជំនួសលះហេមលះហាមទុយតាយើងទៅមាននិស័យតកតងជាមួយបុគ្គលមួយរូបដែលខ្ពស់បំផុតនោះចូលឯងអំពាវនាវដល់អញណាម្ដងទៀតដល់ពាក្យដែលខ្ញុំបន្ថែមហ្នឹងគឺជាពាក្យខ្ញុំហ្នឹង ខ 15 ចូលឯងបំពាវនាវដល់អញនៅថ្ងៃដែលទុកលំបាកនោះអញនឹងជួយឯងឲ្យរួចឯងនឹងលើកតម្កើងដល់អញឲ្យយល់មកបងប្អូនលទ្ធផលគឺអស្ចារមែនទែនគឺយើងដែលមាននិស័យជាមួយព្រះអង្គព្រះមាននិស័យជាមួយយើងដែលតាក់ទងយើងលាបំណន់យើងបូជាយ៉ាញ់យើងថ្វាយស្រីល្អយើងចិត្តស្និទ្ធនឹងគឺយើង ទាំងគេទាំងយើងមានទុកហៅព្រះហើយប៉ុន្តែយើងហៅព្រះហៅពិតហ្មងព្រោះយើងមាននិស័យហើយមិនត្រឹមតែហៅចោលលាបន់ស្រន់ណាញ៉ៃញ៉ៃអត់មានគោលដៅវាអត់ទេគឺថាយើងហៅព្រះហើយព្រះសន្មតហើយសន្យាហើយប្រកាសព្រះអង្គនឹងមកជួយយើងឲ្យរួចខ្លួន មកជួយយើងឲ្យរួចខ្លួនមិនត្រឹមតែប៉ុណ្ណឹងជាក់ស្ដែងណាស់យើងជួយបងមកជួយយើងឲ្យរួចខ្លួនហើយយើងនឹងលើកតម្កើងព្រះអង្គជីវិតអ្នកជឿព្រះសារលើកតម្កើងព្រះស្មោះជីវិតអ្នកមិនជឿព្រះសារលើកតម្កើងលោកីលើកតម្កើងខ្លួនឯងអញ្ចឹងបានខ្ញុំព្រឺក្បាលព្រឺស្ងើចនៅពេលដែលបងប្អូនដែលអ្នកថាជឿព្រះហើយអួតពីខ្លួនឯងមិនឈប់មក ខ្ញុំវាញ័រឲ្យលោកសូនអ្នកអួតណាស់ចិត្តខ្ញុំណាស់ខ្ញុំលឺមួយម៉ាត់មួយម៉ាត់ហ្មងពោះចេញមកមិននិយាយអញអួតទេមិននិយាយមករឿងនោះវាចេញមកនិស័យចេញមកឈ្ងុយរឿងអួតណាខ្ញុំក៏ដឹងខ្លួនគាត់ក៏ដឹងអ្នកស្ដាប់ក៏ដឹងហើយម្ល៉េះយើងដឹងទាំងអស់គ្នាអួតមិនឆ្វាងអួតគឺលើកតម្កើងខ្លួនឯង ហើយយើងវេទនាព្រះអង្គមកសង្គ្រោះយើងសោះយើងគួរលើកតម្កើងខ្លួនឯងគេល្មិចទៅបើយើងអួតមិនឈប់មិនឈរអញ្ចឹងប្រយ័ត្នអត់មានតែបងប្អូនហើយល្មមឈប់អួតហើយល្មមឈប់អួតហើយឈប់ទៅអត់មានកិត្តិយសអីរឿងអួតទេយើងអួតពីព្រះវិញយើងនឹងអួតដល់ព្រះខ 23 អ្នកណាអ្នកធ្វើបាន
អ្នកណាដែលថ្វាយតង្វាយជាសេចក្តីអរគុណអរគុណអរគុណដល់អ្នកណាដល់ព្រះដែលជាព្រះដ៏ខ្ពស់បំផុតនោះកុំឲ្យសូមអរិកលេងនឹង happy thanksgiving give thanks I'm thankful I'm very grateful អពិអញ្ចឹង grateful thankful អរគុណអ្នកណាអរគុណនិយាយច្បាស់ឬអរគុណដល់ព្រះ អ្នកដ៏អរគុណដល់ព្រះឲ្យខ្ពស់បំផុតនោះអ្នកនោះឯងលើកតម្កើងព្រះហើយបើនិយាយថាអ្នកអរគុណព្រះអ្នកនឹងលើកតម្កើងព្រះបើនិយាយថានឹងមិនមែនអរគុណខ្លួនឯងមិនលើកតម្កើងខ្លួនឯងមិនអួតប្រហែលម្ដងទៀតបងប្អូនបើចាប់ផ្ដើមអួតនៅឃើញខកាពីហ្នឹងប៉ុណ្ណាបានដកព្រះចេញទៅដាក់អញហ្នឹងអញខ្ញុំអញហ្នឹងអ្នកនោះនឹងលើកតម្កើងអញមែនទេអញព្រះណាហើយអញ អញនឹងព្រះហ្នឹងនឹងសំដែងសេចក្តីសង្គ្រោះរបស់ព្រះដល់អ្នកណាដែលរៀបចំខ្លួនឲ្យត្រង់នោះបងប្អូនហើយគ្មានស្អីធំលើសេចក្តីសង្គ្រោះរបស់ព្រះទេព្រោះមនុស្សយើងដល់ចប់ចុងចប់ដើមសម្រេចសម្រួលចុងក្រោយបំផុតស្លាប់ចង់យើងមានយើងក្រយើងទន់យើងខ្សោយយើងល្អយើងអក្រក់យ៉ាងណាចុងក្រោយបំផុតស្លាប់ បងយើងបានទទួលសេចក្តីសង្គ្រោះរបស់ព្រះនោះហើយគឺជាគេមរតកមួយដែលគ្មានអ្វីប្រៀបផ្ទឹមបានឡើយមានពរឲ្យបងប្អូនដែលទទួលសេចក្តីសង្គ្រោះរបស់ព្រះមានពរឲ្យដល់បងប្អូនទាំងអស់គ្នានឹងថ្ងៃក្រោយថ្ងៃក្រោយយំចាប់ទេនឹងត្រូវស្លាប់ខ្ញុំមិនមែនហោរាទេប៉ុន្តែខ្ញុំទីមុនហើយត្រឹមត្រឹមដល់ហ្នឹងណាបន្តិចទៀត បងប្អូនយើងព្រមទាំងខ្ញុំផ្ទាល់ដែរនឹងត្រូវស្លាប់អាមែនយ៉ាហ្នឹងហើយអាមែនត្រូវហើយអូយមិនស្លាប់នោះមែនទេប៉ុន្តែរឿងមួយខ្ញុំជម្រាបជូនបងប្អូនព្រះអង្គនឹងសម្ដែងសេចក្តីសង្គ្រោះរបស់ព្រះអង្គពីឥឡូវទៅរហូតដល់ថ្ងៃនោះឯងជាពិសេសថ្ងៃនោះឯងបងប្អូនយើងអស់សប្បាយណាស់អូយបងប្អូនហើយបានសេចក្តីសង្គ្រោះរបស់ព្រះជាប់នឹងព្រលឹងយើងឆ្លង សមុទ្រមរណភាពនឹងភ្យុះសង្គ្រាមនឹងបងប្អូនឲ្យគ្មានអ្នកណាទៅមួយយើងបានទេប្តីដ៏ស្រឡាញ់អោបនឹងដើមទ្រូងប្រពន្ធដ៏ជាទីស្រឡាញ់អោបដែលដើមទ្រូងកូនដែលស្រឡាញ់ឪពុកម្ដាយដែលស្រឡាញ់អ្នកណាដែលស្រឡាញ់ឯងត្រូវប្រមាណនឹងមិនអាចឆ្លងសមុទ្រមរណភាពជាមួយយើងបានទេរលកធំធំយើងទៅម្នាក់ឯងគាត់លងឹតភ្យុះសង្គ្រា ស្ងាត់ឯកាប្រលុតរលីសាហាវព្រឹកខ្លាចគឺមិនមែនរឿងធម្មតារឿងងាប់បងប្អូនឬស្លាប់រឿងអនុយធម្មមិនមែនហូចៃឋានទៅអូនេះទៅជាថ្មីអត់ទេគឺឆ្លងកាត់អំពើព្រឹកខ្លាចអំពើងាប់ស្លាប់ រលីហើយផ្លូវវាប្រែជាពីរនៅក្នុងមហាសមុទ្រធំធេងមហាសមុទ្រដ៏ស្លាប់នោះឯងមានផ្លូវមួយធំមនុស្សច្រើននឹងត្រូវទីហិនវិនេះមានអ្នកខ្លះអពុអ្នកទៅជួយពួកអ្នកអត់សាសនាយ៉ាងដូចតើប៉ានេះពួកអ្នកធ្លាប់ទៅជួយណាគេទៅប្រឡង ແລະកង្ហុកមួយយ៉ាងធំដឹងទៅយ៉ាងមកនោះចាប់ស្រៃហៅលុនតួអតិថានថ្វាយស្អីក៏អត់រួចដែរអត់មានស្អីទេអស់ហើយចាប់ដាច់ខ្សែបណ្ដោយដាច់ផឹងទៅលំបុតដៃទៅទៅរលីយរលត់វេទនានៅបងភ្លើងអកាលជានិច្ច ប៉ុន្តែអ្នកដែលបានទទួលសេចក្តីសង្គ្រោះរបស់ព្រះបានញែកផ្លូវក្រុមមួយចង្អៀតតូចតិចណាស់ដែលរកឃើញគឺបានដោបជាប់នៅព្រលឹងដួងចិត្តរបស់ព្រលឹងអ្នកស្លាប់នោះពីសេចក្តីសង្គ្រោះរបស់ព្រះបានឆ្លងកាត់ អំណាចយងក្នុងនៃសមុទ្រមហាសមុទ្រនៃសេចក្តីស្លាប់លើងងឹត
ជ្រោះភ្នំនៃសិស្លាប់មហាសមុទ្រនៃសិស្លាប់ជុះសង្គ្រាមគូប្រឹកខ្លាចញ័រញើតប៉ុន្តែយើងមានសង្ឃឹមបងបានដឹកជញ្ជូនយើងឆ្លងផុតចូលទីលានមួយហៅថានគរឋានសួគ៌ ទីលានមួយដែលមានពន្លឺមានសង្ឃឹមមានជីវិតធំបំផុតធំបំផុតរឿងទី2គឺបងប្អូនយើងជ្រុះអស់នៅអំពើបាបទី1 2ណាចូលនគរឋានសួគ៌រឿងទី2ដែលខ្ញុំចង់និយាយជ្រុះអស់បងសង្គ្រោះយើងផុតអំពីអំណាចនៃអំពើបាបធម្មជាតិនៃអំពើបាបរបស់បងប្អូនខ្ញុំទាំងអស់ទី1ទី2យើងបានទៅនៅមិនត្រឹមតែឋានសួគ៌ទេ ជាមួយព្រះជាម្ចាស់ព្រះដែលព្រះអង្គដ៏ខ្ពស់បំផុតយើងមានសិទ្ធិទៅនៅជាមួយបុគ្គលមួយរូបដែលមានកិត្តិយសខ្ពស់បំផុតពីអ្នកណាទាំងអស់នៅក្នុងចក្រវាឡសកលលោកឋានសួគ៌ទាំងមូលគឺព្រះអង្គយើងផ្ទាល់មកពីស្អីមកពីបងប្អូនសម្ដែងសេចក្តីសង្គ្រោះរបស់ព្រះអង្គឲ្យបងប្អូនយើងទទួលហើយស្គាល់ហើយកាន់ជាកម្មសិទ្ធិញ្ញាណានឹងឬនេះសំខាន់ណាស់បងប្អូនសូមឲ្យបងប្អូននឹងពិសាចឈាមស្អិតឈាមម្ដងសម្រាប់ចិត្
passport nung thoe pi dai manuh rue muoy passport nung keu thoe mau pi tamlok damkaeng chompuk 50 kho 23 passport nung prang man tha anh nung samdaing anh nung prakas anh nung aoy sakrei sangkruoh robos preah tao aing kan na ma chivit aing pi alang tao kan na hai aing nung trou riep cham khluon nae trang ពលពីបំមាត់នៅក្នុងចាំតែក្រោយខ្ញុំបង្ហាញមិនបងប្អូនថាសេចក្តីសង្គ្រោះរបស់ព្រះមិនបងប្អូនថាសេចក្តីសង្គ្រោះមិនបងប្អូនប្រើពាក្យស្អីរបស់ព្រះបងជាព្រះមិនបងថាបើសិនពុះដូចបងនិយាយពីអង់គ្លេសទើបផលរៀនណាទើបផលសិនណាទើបផលទើបផលសិនណាបងថាអញសំដាយស្អីសង្គ្រោះរបស់អញតើឯងឃើញខ្ញុំមិនទីងទៀតបងជាព្រះបងនិយាយពីស្អីសង្គ្រោះរបស់ព្រះ បាននេះថាព្រះអង្គហាក់បីដូចជានិយាយពីទូអង្គពីរនាក់ត្រូវក្រោយយើងឃើញហើយត្រូវក្រោយយើងរៀបចំខ្លួនទទួលមិនត្រឹមតែស្អីសង្គ្រោះព្រះនឹងទទួលទូអង្គម្ចាស់ស្អីសង្គ្រោះទៅទៀតហើយប្រហែលជាប្រហែលហ្នឹងបងប្អូនតាមខ្ញុំសង្កេតខ្ញុំលួចប្រហែលមិនទេប្រហែលជាចូលដល់បុណ្យគ្រីស្មាស់ទៀតនោះដូច្នេះហើយសូមបងប្អូនយើងទទួល សេចក្តីសង្គ្រោះរបស់ព្រះហើយទទួលព្រះបងទៅហើយបងប្អូនរៀបចំខ្លួនឲ្យត្រង់ទៅហើយថ្វាយយ៉ាញ់បូជាទាំងថ្វាយអរព្រគុណទៅហើយសូមបងប្អូនទទួលនៅបុណ្យហាប់ពីតែងស្គីវិញនេះឲ្យបានសុបាយឲ្យបានពុពេញគ្រប់លក្ខណៈហើយឲ្យបានសុខសានសុខសានហើយសូមចែកចាយធ្វើគីហាមសឡំជូរសាច់គោគ្រឿងស្អីស្អីទាំងអស់ហ្នឹង ឲ្យបងប្អូនញាតិមិត្តទទួលប្រសាទទៅទៀនញ៉ាំជុំគ្នាសប្បាយកាកាយថ្វាយស្រីល្អព្រះអង្គហើយឱបកសោបថែរក្សាគ្នាទៅវិញទៅមកឲ្យសង្គ្រោះដឹកជញ្ជូនពួកអ្នកកំពុងតែស្លាប់ប៉ុណ្ណឹងរស់ហើយស្លាប់ទៅផងពេលគាត់ដល់ស្លាប់ទៅយើងសែនទៅមិនដល់ទេហើយអ្នកដែលស្លាប់នោះដែលគេជូនទៅនោះរមុំដឹងខ្លួនហើយរមុំថ្វាយខ្លួនផងដៃលោបានចូលនគរឋានសួគ៌ Now, in conclusion, as I wish you all to celebrate the true, genuine giving thanks to God, or happy Thanksgiving,
I do want to say this from the Word of God, that only those who God's own faithful one, to those who perform their vows to the Most High, to those who keep the promise and covenant, ultimately, those who are chosen by God out of the nation here, illustration here, chosen nation, there's only one group, and the church only chosen one, not churchgoer, that you will be not only for this season on this holiday to enjoy the blessing from God, but until you reach to the saved land. Borrow the illustration of the pilgrims who travel across the ocean to reach the land that many did not make it and die. And those who have left will left. Give thanks to God. As for you, pilgrim, as for you who journey through this life and the life after death, you will need this. The security of God, in which he said, I will show to you the salvation of God as a passport and protection. Now, whether you know it or not, eventually you will. And hopefully you will, because some people get to my age and older than me and still don't get it. But I do pray that God's people, chosen one, you, will understand what it means to be blessed by God and protected and transformed to be his beloved, faithful one, children. That you way, you will enjoy the blessing of thanksgiving by giving thanks, by understanding that God give you all the benefit, all the salvation in this life and the life to come. And for sure, absolutely, truthfully sure that one day, all of us, mark my word, because this is the word of God, you will travel, but not the pilgrim came to the land that they search for God, but to the land of eternity. That you will be in the either boat, either one, ship or boat, or plank, that you will fall into the broad road that bring to destruction many that find that road, even those who went to church, who claimed the name of Jesus, who did the will of God in preaching and performing miracles and cast out demons, yet at the end, God said, I never knew you. Because you do not have the salvation of God as your own personal passport and protection. Your soul are not knitted with the salvation of God or God himself. And you will be forever destroyed and tormented and destructed in hell. Through life now and through the journey through that ocean of sorrow and death and deadness and darkness and lonely and suffering, ultimately, you become more intent, increase more and more in suffering and tortures and pain, and your wages of sin is death and second death and forever to his justice and honor and glory. And that, the one, the opposite from verse 23 here, that God will not or has not show the salvation of God to those individuals because they give no value to it. As for you, I do pray that even now on earth, this week of celebration of Thanksgiving
and the journey through life, as you get older, as you taste and meet more troubles in life, and ultimately your deathbed, and ultimately your death. And after that point down, on, or up, or wherever you go, I sincerely pray now as you hear my voice and see the scriptures your own, and hope and pray that the Holy Spirit convicted in your heart that you be on your knees to repent from your sin if you have not yet ever sincerely to God, and confess your sin and ask God, as our Lord Jesus Christ, who sacrificed his blood, his life on a cross, and has a power to rise from the dead, and now sitting in the highest throne, to be your master, savior, and God. And this people, Psalmist says that God's own faithful one. And obviously your life reflects that, the one who offers thanksgiving to him as a sacrifice of that glorifies him. And on a human side, more in a practical side, this is spiritual, you will order your life to honor God rightly, scripturally, until no longer the opportunity. That could be any time. And that, to assure that you have received the salvation of God, because God said, I will show you the salvation of God. May your thanksgiving be meaningful. May your thanksgiving be scriptural and solid, even now and after this life. May God be the one who we all, as we read through many times over and over, be glorified. Let us pause at this moment, and we will continue. We go back to scripture real quick to show you the term again, the salvation of God, as if he were talking about a third person, or he's a third person talking about another person, but it's all first person. But it seems as more than one individual, yet it's all God, especially the term the salvation of God. And I will show you the salvation of God. Who's I? Who's of God? Who's God? I is the God, and the God is the of God, and the possessive pronoun God here is the me of the God. It's very, very powerful and interesting phrase in which I am blessed to receive, because he's talking about the God who come to save us. Could mean an introduction to the Christmas sermon and holiday. Until then, let us glorify God together in this prayer. Father God, we thank you for who you are, and careful, perfect way that not only your words, but your will and your action, your kindness and your graciousness and your holiness is justice, that you punish sins, but at the same time you give sinners a chance to repent and to go to you and to receive the salvation of God. It's a lot, Lord God. But we do know something. As much as we are sinners, don't deserve anything at all, the blessing, whether beyond this life or in on earth, on this holiday, or whether it is in this world, whether in developed or poor country, we don't deserve to breathe and to even let alone
have food and all these fancy, blessed things in life. Yes, again, more than that, eternal life. We don't deserve any of that. We cannot give you sacrifice of thanksgiving enough, because it's beyond what we can even imagine. Truth is, you make it possible through Christ. We thank you then for life that we have. And we thank you for life eternally through and in Jesus Christ. All of this, Lord God, we just want to offer you back. The sacrifice of thanksgiving to glorify you and your Son. Thank you. Thank you. ខ្ញុំចាស់បងអើយកូនសូមអរគុណគ្មានអ្វីនឹងប្រៀបផ្សំបានឡើយព្រះជាម្ចាស់ពីសក្តិសង្គ្រោះសំណោះមេត្តាករុណាពីទ្រង់ដែលទ្រង់មកសម្លឹងចំណាយពេលកលែកប្រណិតរងមកមនុស្សមានបាបហើយរើសសង្គ្រោះទូបង្គំជាខ្ញុំជាមនុស្សមានបាបហើយរើសសង្គ្រោះទូបង្គំជាខ្ញុំមកចំណោមតូចនៅក្នុងលោកីនេះបងចាស់អើយផ្គុំជាមួយនឹងបងប្អូនញាតិមិត្តទាំងអស់ដែលគេជឿពីជំនាន់ដើមជំនាន់ចាស់ជំនាន់មុនឲ្យខ្លាយជាក្រុមគ្រួសារត
But that on your to do lien is art or chair to tools against some court about prayer. Tam or yet, church gang, tam per contrung, tam bo chivet, say about preach about tra high pong men. I'm not your long way no pong chimacha. Oh, I'm Chinese, your room with a charm and ten diamond. Kitman doll, Kitman curry, Menlohot, Menton chong man, pong bomb jahai, sub that man to tool no mom jahai, the beef car or charmui. To bunkum some arcon stall, a bomb on the arcanical room with the bunkum, arcon nap, the bomb man, put over put like, but then I sit, gone school came a crumb, clutch a cone trunk, noise sap, a cone bong. Hai nhạc đại bàn đặt tuôn ông phạm cho hai bàn miền lẽ khả nạ thầm mây. Chạy sẵn đành, phô tàng. Ở chá nạ phạm cho hai xạ sật mến tên. Cứ nhạc nô anh bà lưng nô nay bàn đô, hai bàn thoai xa rây rung rương đọc ông. Tông vai, thoai, tông vai, chứ tông vai bầu chia. Riệp chóm chữ vật, cầm nít mì giết bà lưng chất. À cắp bà kia rì giá. Rồi bỏ kì, khuyên play, sing, tui bì môn, cứ thoai trái lo tập bỏ ăn tầng ọ. Hai miền sẽ cái đấy đặt bình tiệp khá luôn, cài prae, plạp đồ, bỏ bôn tầng ọ này, để bỏ ăn bàn bà tiền bỏ, bỏ ngài con khuyên rụp con to lại, bỏ bôn tầng ọ này. Cứ plạp đồ, bì ông lê thà transformation, bỏ ăn trái khuyên, chạy chạy bán á.
គឺបានផ្លាស់ប្ដូរផ្លាស់ប្រែស្រឡះពីមុននេះគឺជារឿងមួយដែលសង្ឃឹមបងថាអ្នកដែលរៀបចំផ្លូវឲ្យត្រង់ញ៉ាន់ហួរឯងនឹងឆ្លងកាត់មរណភាពសមុទ្រធំធេងដែលត្រូវរលីរលត់នៅព្យុះសង្គ្រាមដែលនាំទៅបឹងភ្លើង គុណអរគុណណាស់អរគុណណាស់បងប្អូនជាហើយអរគុណទាំងជីវិតរស់នៅដំណើរដល់ចេញចូលនៅនេះជីវិតហើយនឹងជីវិតរស់នៅសច្ចាមនៅឡើយប៉ុន្តែធម្មបំផុតគឺពលឹងញាណជំនឿហើយធម្មបំផុតគឺថ្ងៃក្រោយចុងក្រោយបំផុតគឺបានចូលឆ្លងនៅអំពើគួរខ្លាចមរណភាពបងភ្លើងចូលទៅឲ្យត្រង់នៅជាប់នឹងប្របាទទៀតត្រង់អស់កលជានិច្ចរហូតតរៀងទៅ ដូច្នេះបងប្អូនចាយសូមកូនទាំងអស់គ្នាសម្ពោធដៃគ្នាទូបង្គំផ្ទាល់សូមចូលរួមនឹងលើកតម្កើងអរគុណព្រះអង្គនៅរដូវអរប្រគុណតាំងស្គីវិញនេះហើយរហូតអស់មួយជីវិតរហូតដល់ចូលនគរឋានសួគ៌ជាមួយនឹងគ្នាសូមសេរីល្អចូលមានដល់ទ្រង់ពីជីវិតកូនម្នាក់ម្នាក់នឹងជំនឿកូននឹងពាក្យពេចន៍របស់កូននឹងកាកបកិរិយាកូនពីថ្ងៃតទៅរហូតដល់ត្រង់ទ្រង់យាងមកយកកូនទាំងអស់គ្នាដូច្នេះហើយសូមចង់បំផុតសេរីល្អចូលមានដល់ទ្រង់ คนสมนึกกับประกาศอย่างนี้ในក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែនអាមែនដូច្នេះខ្ញុំសូមជូនបងប្អូនបងប្អូនទាំងអស់គ្នាHappy Thanksgiving ខ្មែរHappy Thanksgiving everyone enjoy the time off if you do have time off enjoy the turkey